អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិមមទាំងអស់គ្នាជាទីមេត្រីនាងជើមនឹងគូស្នេហ៍កញ្ញាហ្វាហ្វាកាន់តែមានពុនលើស្នេហ៍ខណៈចាស់ទុំដឹងលើមិនខ្វល់ថាលោកជាប្រុសប្រៀនគូស្នេហ៍របស់នាងជើមដែលជាតារាសម្តែងជាពិធីការិនីទ្រទោះនិងជាតារាម៉ូដែលមានរូបសម្ផស្សស្រស់ស្អាតស aign សល្អខ្ចីឈ្មោះពិនគៀតបៃឡាហៅកញ្ញាហ្វាហ្វា ថ <mai> ្មីថ្មីនេះមហាជនបានដឹងថាអ្នកទាំងពីរមានស្នេហាស្អិតរមួតជាមួយគ្នានៅខាងក្រៅខ្លាំងជាងក្នុង Facebook ជាពិសេសសូមប្តីតែថ្ងៃឡើងកេរ្តិ៍ឋានរបស់នាយជើមកោវ៉ា្វាចូលរួមតែមិនមែនចូលរួមបែបភៀវកតយុធម្មតានោះទេគឺនាងបង្ហាញឲ្យគ្រប់គ្នាបានដឹងថារូបនាងក៏ជាសមាជិកគ្រូសាស្ត្រ1របស់នាយជើមផងដែរហើយក៏កាន់តៃធ្វើឲ្យគ្រប់គ្នា រត់តែឃើញច្បាស់នឹងភ្នែកថាស្នេហារបស់ពួកគេមិនមែនជាស្នេហាគូនក្មេងនោះទេដោយចាស់ទុំគ្រប់គ្នាបានដឹងមិនតែប៉ុណ្ណោះកាលពីរប៉ុន្មានថ្ងៃនេះពួកគេក៏បានទទួលទានអាហារជុំគ្នាជាមួយនឹងគ្រូសាដែលកាន់តែធ្វើឲ្យចំណងស្នេហារបស់ពួកគេរត់តែច្បាស់លាស់បើទោះបីជាកន្លងមកនេះជឿមជាប្រព្រឹត្តហើយក៏ធ្លាប់មានរឿងព្រោះតែស្នេហាប៉ះរបស់គេក៏ដោយ ពន្តែរឿងរ៉ាវទាំងអស់នេះមិនបានធ្វើឲ្យហ្វាហ្វាដកជើងចេញនឹងប្រៃចិត្តចាញ់ពីនាយជើមនោះទេកាន់តែស្រឡាញ់និងស្និតស្ន ael មានពេលវេលាផ្អែមល្ហែមជាមួយនឹងគ្នាលឹះដើមយ៉ាងណាមិញគេក៏ចង់ឃើញរោងការរបស់ពួកគេថានឹងរៀបចំថ្ងៃពិសេសនៅពេលណាព្រោះថាដំណាក់កាលរបស់ពួកគេក៏ឈានដល់ចាស់ទុំដឹងលឺហើយដែរដូច្នេះវាមិនពិបាកក្នុងការរៀបការនោះទេ តែມັນດັງថាសម័យខ្លួនចង់រៀបការស້າງជីវិតគ្រួសារនៅអាយុប៉ុន្មាននោះចាចំណងស្នេហារបស់នីជើមនិងអូនហ្វាហ្វាគឺកាន់តែរងមមដោយសារតែមានចាស់ទុំដល់លើມັນមិនមែនជាស្នេហាកូនក្មេងដែលស្រឡាញ់មួយឆាវមួយឆាវនោះទេតែមកដល់នឹងពេលនេះនីជើមក៏មិនបង្ហាញថាពេលពលាណាលោកនឹងរៀបការនោះដែរ ពុកកតនៅតែមានឈ្មោះត្រឹមជាសង្សាដដលចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា